សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងរៀនទាក់ទងជាមួយនឹង intersect អញ្ចឹងខ្ញុំចូលទៅបង្កើត object សិនអញ្ចឹងខ្ញុំ click ទៅលើ top view ហើយខ្ញុំចូលទៅបង្កើត sketch ខ្ញុំ click ទៅលើ polygon ហើយខ្ញុំ click វាមួយដើម្បី set up ចំណុចកណ្ដាលរបស់វាហើយ move មកចេញក្រៅខ្ញុំកំណត់ប្រវែងរបស់វាចេញពីចំណុចកណ្ដាលមកដល់កម្ពស់របស់វាគឺ10 mm ខ្ញុំ click ទៅវាមកហើយ click exit sketching ហើយខ្ញុំធ្វើការ extrude វាឡើងទៅលើឥឡូវខ្ញុំ extrude ឡើងទៅលើ2 mm អូខេខ្ញុំចូលលេខ2ហើយ click confirm បន្តមកទៀតខ្ញុំចូលទៅបង្កើត sketch មួយទៀតដែរជារង្វង់យើង click sketch ហើយ click cycle click ដើម្បី set up ចំណុចកណ្ដាលហើយ move ចេញក្រៅខ្ញុំកំណត់ប្រវែងវាគឺ10 mm ដែរមានន័យថាគឺជាប្រវែងអង្កត់ផ្ចិតអញ្ចឹងយើង click វាមួយមកហើយបន្តមកទៀតយើងធ្វើការ extrude វាឡើងទៅលើ2 mm ដែរខ្ញុំបញ្ចូលលេខ2ហើយ click confirm វាអញ្ចឹងយើងមាន object 2យើងមាន object ប្រមាណក៏បានដែរឲ្យតែចាប់ពី2ឡើងទៅអញ្ចឹង intersect នេះគឺជាការប្រសពគ្នានៅពេលដែល object 2ប្រសពគ្នាកន្លែងប្រសពហ្នឹងគឺវានឹងបង្កើតទៅជា object ថ្មីអញ្ចឹងយើងចូលទៅកន្លែងនេះមកហើយយើង click ទៅលើ object យើង move object មួយណាក៏បានដើម្បីប្រសពគ្នាអញ្ចឹងយើង click ទាញវាយើងដាក់កន្លែងណាក៏បានដែរដើម្បីឲ្យយើងបង្កើត object ថ្មីទៀតដោយការប្រសពគ្នារវាង object ទី1និង object ទី2ខ្ញុំបិទ sketch កន្លែងនេះសិនកុំឲ្យវាគឺអញ្ចឹងដើម្បីធ្វើការ intersect នោះគឺយើង select ទៅលើ object ទាំងពីរហ្នឹងគឺយើង click ទៅលើ object ទី1 click shift click ទៅលើ object ទី2ចាំបន្តមកទៀតយើងយកពាក្យថា intersect ហើយបើសិនបើករណីដែលយើងបើកប៊ូតុងនេះគឺវានឹង keep original object មានន័យថាវានឹង keep object ដើមរបស់វានឹងទុកក្រោយពេលយើងចុចពាក្យ done ឥឡូវខ្ញុំដោះសិនហើយយើង click done អញ្ចឹងគឺវាអត់រក្សាទុកទេគឺវានឹងធ្វើការលុបចោល object ចាស់ទាំងអស់អញ្ចឹង click មកអូខេនេះគឺជាកន្លែងប្រសពគ្នាអញ្ចឹងobject ចាស់ហ្នឹងគឺវាលុបចោលឥឡូវខ្ញុំ back វាមកវិញខ្ញុំចូលទៅ select ម្ដងទៀតអូខេហើយខ្ញុំយកពាក្យថា intersect កន្លែងនេះខ្ញុំបើកវាម្ដងយើងអាចកំណត់សម្គាល់រូបភាពនេះពណ៌នេះគឺវានឹងលុបអានេះវានឹងលុបដែរហើយវានឹងបង្កើត object ថ្មីនៅពណ៌យ៉ាងស្វាយនេះពេលដែលយើងចុចបើកវាហើយយើងចុចពាក្យ done អញ្ចឹង original body ឬក៏ object ចាស់របស់វានឹងគឺវានឹងរក្សាទុកទី1ជា polygon គឺវារក្សាទុកដដែលហើយទី2នេះគឺជា cycle ឬក៏ដូច cylinder នេះគឺវារក្សាទុកអានេះគឺជា object ថ្មីអញ្ចឹងខ្ញុំគិតថាมันពិបាកទេក្នុងការអនុវត្តការប្រើប្រាស់ intersect យើងត្រូវចាំថា intersect គឺជាការប្រសពគ្នារវាង object មួយហើយនិង object មួយទៀតដើម្បីបង្កើត object ថ្មីត្រង់កន្លែងដែលវាប្រសពគ្នាសូមអរគុណសូមជម្រាបលា